អរគុណច្រើនបងប្អូនដែលតែងតែគាំទ្រវីដេអូរបស់នាងខ្ញុំជារៀងរហូតមកម៉ូតដៃអាមួយនេះគឺជាការសំណូមពររបស់បងស្រីម្នាក់ដែលមិនបានស្គាល់ឈ្មោះតោះឥឡូវយើងចូលទៅមើលទាំងអស់គ្នាសូមបងប្អូនជួយចុច Subscribe ចុចសញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃដែលបង្ហាញជូនពីទិញនៃការកាត់ទិញនៃការដេរទិញនៃការច្នៃប្រឌិតម៉ូដនិងបង្ហាញជូនពីការប៉ាក់ឌិនផងដែរចា៎ចាមកមើលពីរបៀបនៃការកាត់ម៉ូដដៃអាវមួយនេះទាំងអស់គ្នាចាទីដំបូងយើងត្រូវមានតួអាវទាំងមុខនិងតួអាវទាំងក្រោយព្រមទាំងដៃអាវរបស់យើងហើយយើងយកមកបិទដូចម៉ូដខ្ញុំបង្ហាញលើកមុនរបៀបនៃការកាត់គឺស្តៀងគ្នាដូចគ្នាអញ្ចឹងបងប្អូនអញ្ចឹងលំនាំនៃការកាត់ខ្ញុំបានប្រាប់ម្ដងហើយតែគាត់ថាម៉ូដខុសគ្នាតិចតិចអញ្ចឹងចាសម្រាប់ម៉ូដនេះគឺមានដៃអាវចាប់ជីបចាប់អីចឹងចាតែតម្រង់ខ្លួនអាវគឺយើងត្រូវធ្វើរបៀបម៉ូដដែលអត់ចាប់ជីបដែរអញ្ចឹងណាចាហើយសម្រាប់កក្រោយនេះយើងចុះមកល្មមស្អាតមកកន្លែងនេះយើងគូសយើងស្រឡាញ់ធ្លាក់ស្មាខ្លាំងយើងគូសធ្លាក់ស្មារៀងកោងខ្លាំងចេះមកចាតែបើយើងស្រឡាញ់ធ្លាក់ស្មាតិចទេយើងកោងកន្លែងនេះតែបន្តិចបានហើយសម្រាប់កមុខនេះគឺយើងស្រឡាញ់ជ្រៅប៉ុណ្ណាយើងយកចុះប៉ុណ្ណឹងមកសម្រាប់កមុខនេះមកល្មមប៉ុណ្នេះគឺប្រហែលជាខ្ទង់16ចា16កក្រោយគឺយើងយករយៈជាងកមុខចាខ្ទង់ប្រហែលជា10លេខអីទេប៉ុណ្ណឹងមកបន្ទាប់មកយើងធ្វើការគូសខ្វៀលពីដៃស្មាអាវនេះចុះមកចាសម្រាប់ការចុះកនេះបងប្អូនចុះមកគិតថាប៉ុណ្ណាស្រឡាញ់ប៉ុណ្ណាចុះប៉ុណ្ណឹងបងប្អូនណាអត់កំណត់ទេចាកន្លែងសំជេះស្មានេះក៏ចឹងដែរបងប្អូនស្រឡាញ់សំជេះខ្លាំងបងប្អូនមានគូកន្លែងនេះកោងខ្លាំងមកចាឬចុះពីចុងស្មានេះទៅមុខឲ្យជ្រៅតិចមកនេះខ្ញុំចុះប្រហែលជា2លេខឬក៏2លេខកន្លែងទេបើបងប្អូនស្រឡាញ់សំជេះខ្លាំងបងប្អូនអាចចុះទៅ3លេខអីទៅចាហើយសម្រាប់កន្លែងនេះដៃអាវនេះគឺយើងយក5លេខពីចំណុចនេះមកមុខគឺ5លេខដោយសារដៃអាវនេះគឺយើងពេលដែលចាប់ភ្លីទៅគឺមើលអត់ឃើញទេបងប្អូនចាអញ្ចឹងយើងយកត្រឹម5លេខបានហើយយើងគូបកោងបែបហ្នឹងមកចារួចរាល់ហើយយើងធ្វើការកាត់តាមគំនូសកអាវនេះហើយនឹងគំនូសដៃអាវនេះមកចានេះគឺជាទម្រង់ដៃអាវនិងកអាវដែលយើងបានកាត់រួចបន្ទាប់មកយើងធ្វើការបត់វាជា2មកគឺមានទម្រង់បែបហ្នឹងបងប្អូនណានេះគឺជាទម្រង់តួខ្លួនអាវដែលយើងមិនទាន់បានចាប់ម៉ូដដៃអាវគឺមានទម្រង់បែបនេះបងប្អូនណានេះគឺខាងមុខហើយនេះគឺខាងក្រោយឥឡូវយើងទៅមើលពីរបៀបនៃការចាប់ម៉ូដដៃអាវវិញម្ដងចានេះគឺជាកណាត់សម្រាប់ធ្វើដៃអាវរបស់យើងដែលយើងកាត់វាយកសាច់ប្រឆិតហើយនឹងយកប្រវែងបដោយវាគឺវែងជាងនេះវែងជាងខ្លួនខាងក្រោយហើយក៏វែងជាងខ្លួនខាងមុខដែរចាជៀសវាងពេលដែលយើងចាប់ភ្លីទៅវាខ្វះសាច់កណាត់កន្លែងនេះចាអញ្ចឹងយើងយកវែងជាងហើយសម្រាប់ទៅតឹងសម្រងដៃនេះគឺយើងយកតាមសម្រងដៃបងប្អូនជាក់ស្ដែងឧទាហរណ៍ថាបងប្អូនឆ្លាញ់សម្រងដៃ20ឬក៏25បងប្អូនយកទៅតាមនឹងទៅឧទាហរណ៍បើសិនជាយើងយកសម្រងដៃ25គឺយើងត្រូវ25គុណនឹង2ចាអញ្ចឹងវាឡើង50ចាអញ្ចឹង25គុណនឹង2 50អញ្ចឹងទៅតឹងនេះ50ហើយបដោយនេះគឺយើងយកពុំអាវរបស់យើងមកដាក់ពីលើជាក់ស្ដែងបែបនេះគឺយកវែងជាងបែបនេះណាវែងជាងបែបនេះជាវាពេលដែលយើងចាប់ភ្លីទៅវាខ្វះសាច់កណាត់ចាឥឡូវយើងធ្វើការបត់វាជា2មកបត់ជាវាជា2ហើយយើងយកកអាវរបស់យើងមកដាក់ពីលើបែបនេះយើងដាក់ធ្វើម៉េចឲ្យសល់ចុងសល់ក្បាលបែបនេះណា
ចាបន្ទាប់មកយើងដេរមកជើងទាជុំវិញកនេះឲ្យហើយសិនមកមុននឹងយើងធ្វើការចាប់ភ្លីបន្ទាប់ពីយើងដេរភ្ជាប់ជាមួយនឹងកអាវបែបនេះរួចហើយយើងក៏ធ្វើការជីបភ្លីវាមកចាបងប្អូនស្រឡាញ់ភ្លី2ជីបភ្លី2មកស្រឡាញ់ភ្លី3ជីបភ្លី3មកចាយើងជីបវាឡើងបែបនេះបែបហ្នឹងបងប្អូនខាងនេះក៏ខាងក្រៅនេះក៏យើងជីបដូចគ្នាដែរគឺយើងចាប់ភ្លីវាឡើងអញ្ចឹងដូចគ្នាមកចានេះយើងបានចាប់ផ្ទាំងខាងមុខរួចរាល់ហើយបងប្អូនចាយើងចាប់ភ្លីបែបហ្នឹងមកពេលបន្ទាប់ពីយើងចាប់ហើយយើងធ្វើការកាត់តម្រឹមវាឲ្យត្រឹមមកបន្ទាប់ពីយើងចាប់ភ្លីផ្ទាំងមុខរួចហើយយើងមកធ្វើការចាប់ភ្លីផ្ទាំងក្រោយរបស់យើងវិញម្ដងដោយកន្លែងនេះយើងខាងមុខយើងចាប់យក2ភ្លីខាងក្រោយក៏ចាប់យក2ភ្លីដូចគ្នាចាចាប់បែបនេះបងប្អូនយើងលៃវាធ្វើម៉េចឲ្យបាន2ភ្លីកាលណាយើងចាប់ភ្លីធំពេកឬក៏ចាប់ច្រើនពេកក៏វាខ្វះចាប៉ានេះបងប្អូនណាប៉ុណ្ណឹងមកបន្ទាប់មកយើងធ្វើការដេរសកត់វាជើងទាមកបងប្អូនចាយើងដេរសកត់ធ្នេវាកន្លែងហ្នឹងមកដេរសកត់ធ្នេកន្លែងហ្នឹងមកបន្ទាប់ពីយើងដេរសកត់ធ្នេហើយយើងកាត់កណាត់នៅសល់នេះចោលមកចាឥឡូវរបៀបនៃការចាប់ម៉ូតដៃអាវរបស់យើងគឺបានរួចរាល់ហើយបងប្អូនណាចានេះគឺជាផ្ទាំងខាងមុខរបស់យើងហើយនេះគឺជាផ្ទាំងខាងក្រោយងាយទេបងប្អូនអត់មានអីពិបាកទេបងប្អូនណោះឲ្យតែចេះគឺងាយហើយតែមិនចេះគឺពិបាកកន្លែងនេះគឺយើងដេកប្រឡត់ចូលក្នុងមកមុខវានេះចាដេកគុណប្រឡត់ចូលក្នុងឬមួយក៏យើងដេកត្រឡប់ក៏បានដែរបងប្អូនណាចារបៀបនៃការបង្ហាញជូនពីរបៀបនៃការកាត់ម៉ូតដៃអាវមួយនេះគឺបានដល់ទីបញ្ចប់ហើយបងប្អូនអរគុណច្រើនចំពោះការតាមដានទស្សនារបស់បងប្អូនតាំងពីដើមដល់ចប់ជូនពរបងប្អូនជួបតែសំណាងល្អរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា